ជួសជុលដំណាក់ការទី3នៃព្រះវិហារបុរាណវត្តរាជបូរក្នុងទីរួមខេត្តសៀមរាបបានដំណើរការក្រោមការជួសជុំជ្រែងផ្នែកបច្ចេកទេសនិងឧបត្ថម្ភថាវិការពីអាជ្ញាធរជាតិអប្សរាដែលជាដំណាក់ការជួសជុលបញ្ចប់ក្នុងឆ្នាំ2020ដោយចាប់ផ្ដើមតាំងពីថ្ងៃទី26ខែឧសភាដោយក្រុមនឹងបញ្ចប់ក្នុងខែតុលាឆ្នាំ2020ខាងមុខនេះ ក្រុមអ្នកជំនាញរបស់អាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាការជួសជុលដំណាក់ការទី3នេះគឺផ្ដោតលើការជួសជុលជញ្ជាំងក្បាច់ជើងជញ្ជាំងបាំងសាចកាំជណ្ដើការ៉ូក្បាច់លើទ្វារបង្អួចនិងខឿនព្រះវិហារព្រមទាំងពង្រឹងរចនាបថសំណង់រូបចម្លាក់ដែលចាស់ទ្រុឌទ្រោមឲ្យបានរឹងមាំឡើងវិញតាមបច្ចេកទេសនិងសម្ភារៈទំនើបប៉ុន្តែប្រើប្រាស់វត្ថុធាតុដើមបុរាណដដែល កិច្ចការងារនេះគឺដើម្បីរួមចំណែកថែរក្សាមរតកវប្បធម៌ខ្មែរលើវិស័យព្រះពុទ្ធសាសនាព្រមទាំងជួយអភិរក្សនិងលើកតម្លៃវប្បធម៌សិល្បៈរបស់ខ្មែរពីបុរាណកាលឲ្យបន្តរស់រវើកយូរអង្វែងបច្ចុប្បន្នវត្តមួយនេះអាចចាត់ទុកថាជាបូជនីយដ្ឋានផងនិងបុរាណដ្ឋានដ៏ល្បីមួយនៅក្នុងខេត្តសៀមរាបផង បារោះពីដំបូលតួព្រះវិហារតួហោជាងសន្លឹកទ្វារសន្លឹកបង្អួចព្រះពុទ្ធបដិមាបល្ល័ង្គព្រះសសររូបគំនូរពណ៌គឺសុទ្ធសឹងតែជាវត្ថុគួរឲ្យចាប់អារម្មណ៍បំផុតសម្រាប់អ្នកទេសចរអ្នកស្រាវជ្រាវជាតិអន្តរជាតិគួររំលឹកដែរថាកាលពីឆ្នាំ2016អាជ្ញាធរជាតិអប្សរាធ្លាប់បានសហការជាមួយអ្នកជំនាញអ៊ីតាលីជួសជុលព្រះវិហារវត្តរាជបូរដំណាក់កាលទី1 ដោយបានជួសជុលសម្អាតសន្លឹកបង្អួចសន្លឹកទ្វារព្រះពុទ្ធបដិមាធំក្នុងព្រះវិហារនិងព្រះពុទ្ធបដិមាតូចៗមួយចំនួនបល្ល័ង្គព្រះគំនូររចនាសម្ព័ន្ធសសរដែលរងនឹងការខូចខាតប្រេះស្រាំរលុបបាត់បង់ភាពដើមដោយសារផ្សែងភ្លើងរំធូលីដីបរិយាកាសអាយុកាល ដោយលៀបពណ៌ថ្មីនឹងការជួសជុលផ្សេងៗជាដើមកាលពីឆ្នាំ2019វត្តរាជបូរក៏ទទួលបានការជួសជុលដំណាក់កាលទី2ដោយបានជួសជុលដំបូលព្រះវិហារគ្រឿងបង្គុំដំបូលដើម្បីរក្សាលំនឹងការសម្លាប់មេរោគនិងសត្វល្អិតកុំឲ្យមកស៊ីសាច់ឈើជួសជុលសម្អាតហោជាងដែលមានចម្លាក់ក្បាច់និងគ្រឿងលម្អដំបូលទាំងអស់ឡើងវិញទាំងស្រុង